ចាអូខេសួស្តីបងប្អូនអតីតជនទាំងអស់គ្នាណាសូមបង្ហាញជាមួយនឹងមៃក្រូហ្វូនចា Monster Sound MS 63ដើមណាចាអញ្ចឹងសម្រាប់បងប្អូនអតីតជនដែលគាត់ត្រូវការនៅប្រភេទមៃក្រូហ្វូនសូមសម្ដែងខ្លាំងចាហើយចាចាប់បានចងាយឆ្ងាយចាហើយមួយវិញទៀតគឺវាមាន Bluetooth នៅលើ receiver តែម្ដងណាសំខាន់ Bluetooth របស់វាគឺចាប់ឆ្ងាយអូខេឥឡូវយើងមកតែជាក់ស្ដែងជូនដល់អតីតជនហើយ MM 63ដើមហ្នឹងគឺយើងប្រើភ្លើងក៏បានប្រើអាគុយក៏បានដែរចាអញ្ចឹងសម្រាប់បងប្អូនដែលគាត់ដាក់អកអកដងគឺត្រូវហើយណាអូខេហើយមួយវិញទៀតវាជាប់មកជាមួយនឹងកាបូបដៃសម្រាប់យើងពេលដែលយើងប្រើប្រាស់ហើយយើងអាចដាក់ចូលក្នុងប្រអប់ដៃយើងវិញបានណាចាអូខេនេះប្រភេទចាំមានមៃក្រូហ្វូន2 wireless ណានេះមៃក្រូហ្វូនរបស់វាគឺប្រភេទអាលុយញោមចាអាលុយញោមធ្ងន់តែម្ដងណាចាហើយអត់ស៊ីថ្មទេចាសំបញ្ជាក់ណាអូខេនៅលើនេះគឺយើងអាចចាក់ USB បានហើយចាក់ flash ជំនាញក៏បានចាយើងបាញ់ Bluetooth ចូលក្នុងដុំនឹងក៏បានណាឧទាហរណ៍ថា mixer ampli ឬក៏បាសវ៉ាលីបងប្អូនអតិជនហ្នឹងអត់មាន Bluetooth អញ្ចឹងយើងប្រើតែមៃក្រូហ្វូននេះទៅយើងបាញ់បាត់ជំនាញហ្នឹងចូលមកដុំនឹងមកគឺបានហើយណាដូចតែគាត់តែសលេងអូខេតែសលេងអាឡូចាក់ជំនាញចាអឺមៃក្រូហ្វូនអញ្ចឹងដូចដែរអតិជនបានឃើញអញ្ចឹងការយើងតែជាក់ស្ដែងជូនដល់អតិជនតែម្ដងណាចាអញ្ចឹងសម្រាប់អានេះគឺអត់មានអេកូខ្ញុំបញ្ជាក់ដុំនេះគឺអត់មានអេកូទេបើន័យថាយើងយកទៅប្រើជាមួយ mixer ampli ឬក៏ជាមួយនឹងអេកូដើម្បីយើងច្រៀងណាហើយត្រូវការនៅប្រភេទមៃក្រូហ្វូនស្រុកខ្លាំងមាន Bluetooth នៅលើដុំនឹងស្រាប់អូខេអតិជនអាចជ្រើសរើសជាមួយនឹង MS 63ដើមណា Bluetooth របស់វាគឺចាប់ឆ្ងាយតែម្ដងចាឆ្ងាយដែលអាចចាប់បានហ្នឹងគឺ20ម៉ែត្រចុះក្រោមណាចា20ម៉ែត្រចុះក្រោមចាតាមប្រភេទអាស្រ័យលើទូរស័ព្ទជាដៃយើងដែរទូរស័ព្ទដៃខ្លះចាប់បានឆ្ងាយជាងនឹងទៀតតាទូរស័ព្ទដៃខ្លះទៅចាប់បានតិចជាងនឹងតែយ៉ាងហោចណាស់ក៏វាបានអាចនិយាយថា10ម៉ែត្រឡើងលើដែរចាអាចនិយាយថា10ម៉ែត្រឡើងលើអញ្ចឹងយើងមិនបាច់ទិញដុំ Bluetooth ទេណាយើងប្រើតែមៃក្រូហ្វូននេះទៅគឺបានហើយសំខាន់គឺសលេងវាស្រួលហើយមៃក្រូហ្វូនធ្ងន់ល្អតែម្ដងណានេះចាអញ្ចឹងអតិជនបានឃើញបន្ទាប់ពីយើងបានធ្វើតេស្តជូនអតិជនគឺជាក់ស្ដែងតែម្ដងណា MS 63ដើមគឺចាប់ចម្ងាយបាន100ម៉ែត្រចូលក្រោមចាហើយ Bluetooth របស់វាគឺ20ម៉ែត្រចូលក្រោមចាតម្លៃក្នុងមួយឈុតរបស់វាមានកាបូបដែកមានអីនឹងមួយសេតតែម្ដងតម្លៃរបស់វាគឺចា150ដុល្លារណាខ្ញុំបញ្ជាក់នេះគឺនិយាយតែមៃក្រូហ្វូនអត់និយាយបាសទេចាពួកយើងតេស្តផលិតផលតាក់ទងជាមួយនឹងមៃក្រូហ្វូនចាអូខេជួបគ្នាវីដេអូក្រោយ